ចាក់សង្វាត់តិចនៅតាមស្ថានីយ៍កាលតិចក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះលោកអ្នកនឹងទទួលបានភេសជ្ជៈបេឈ្មីលដ៏ឆ្ងាញ់ពិសាដោយឥតគិតថ្លៃសម្រាប់រថយន្តចាក់សាំងវ៉ាត់តិច5ដុល្លារនឹងទទួលបានភេសជ្ជៈ Dechmil 1ប្រអប់សម្រាប់ម៉ូតូវិញនៅពេលដែលបានមកចាក់សាំងវ៉ាត់តិចចំនួន2លីត្រលោកអ្នកនឹងមានឱកាសចូលរួមចាប់ឆ្នោតឈ្នះរង្វាន់ភេសជ្ជៈ Dechmil 1ប្រអប់ភ្លាមៗសូមប្រញាប់រស់រានឡើងព្រោះរង្វាន់ផ្ដល់ជូនចាប់ពីថ្ងៃទី7ខែមេសារហូតដល់រង្វាន់អស់ពីស្តុកធ្វើដំណើរកំសាន្តក្នុងឱកាសបុណ្យចូលឆ្នាំថ្មីជាមួយប្រេងសាំងវ៉ាត់តិចដែលជាប្រេងសាំងប្រកបដោយបច្ចេកវិទ្យាទំនើបចុងក្រោយគេនៅលើពិភពលោក What the? ប្រេងឥន្ធនៈដែលបង្កើនល្បឿនលឿនដាច់គេ